ញោមមួយថ្ងៃណអូននោះថាសោកស្អុយអញ្ចឹងណាពីរថ្ងៃមិនទៅហើមហ្នឹងហើយហ្នឹងហើយពីរថ្ងៃហើម3ថ្ងៃមិនទៅរត់លួយអញ្ចឹងណាមកទឹកញោមមកអើយមកទឹកណាទុកមកទឹកដង្កូវចោះផងស្អីចោះផងមកកណោវាលួយវល់ហ្មងណាកញ្ញាដៃស្អាតហ្នឹងណាកញ្ញាដៃស្អាតហ្នឹងហើយពេលហ្នឹងឯងញាតិញោមណាព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យបរិជាហ្នឹងហាបបិទ្ធហាបបិទ្ធទៅពីនេះលក់ហ្នឹងហើយអើមានបរោះណាទិញកញ្ញានេះទេ1000កហបណេះមានអ្នកណាទិញអត់អត់1000កហបណេះញាតិញោមមើល1000កហបណេះអត់មានអ្នកណាទិញណាអត់មានអ្នកណាទិញអោះប្រកាសថា900មានអ្នកណាទិញអត់អត់ទិញទៀត900រហូតដល់500មានអ្នកណាទិញអត់អត់ទៀតហ្នឹងហើយរហូតមកដល់100កហបណៈមានអ្នកណាទិញអត់អត់ឲ្យទៅទេអត់យកទៀតអូញោមម៉ាយមើលហ្នឹងហើយមកឲ្យទៅទេញាតិញោមមើលឲ្យទៅទេក៏អត់យកទៅទៀតអញ្ចឹងណាឲ្យទៅទេក៏អត់យកអានេះខ្ញុំកណាចង់ខ្ញុំកណាស្មារតីចង់បញ្ជាក់ថាអញ្ចឹងហើយហើយភិក្ខុដែរលោកដែរលោកកំពុងតែស្រឡាញ់ជាប់ចិត្តនឹងឯងមកទីនឹងដែរហ្នឹងហើយមកទីនឹងដែរហ្នឹងហើយញោមចូលស្ងាត់ទៅញោមកុំឲ្យអាត្មាលឺហ្នឹងហើយហើយអញ្ចឹងទៅភិក្ខុដែរមកហ្នឹងហើយភិក្ខុដែរស្រឡាញ់កញ្ញានឹងឯងញោមឲ្យបើស្រឡាញ់កញ្ញានឹងឯងក៏មកនឹងដែរទៀតក៏ណាមកនឹងដែរមកអញ្ចឹងទៅក៏គាត់តែឃើញអញ្ចឹងទៅអឺអស់សេចក្តីស្រឡាញ់អស់សេចក្តីស្រឡាញ់ហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងថារូបវាអញ្ចឹងឯងណារូបវាអញ្ចឹងឯងវាតែងតែបែកធ្លាយជាធម្មតារូបជីវិតរបស់យើងហ្នឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងអញ្ចឹងញាតិញោមណាក្រាន់តែប្រកាសសម្ដែងថារូបហ្នឹងឯងវាមានបែកធ្លាយអញ្ចឹងទោះជាស្អាតក៏ដោយទោះជាអាក្រក់ក៏ដោយទោះជាកំបងទោះជាមីម៉ាយទោះជាកំឡោះទោះជាអីយ៉ាងណាក៏ដោយទាហានប៉ូលីសអ្នកមានអ្នកក្រយ៉ាងណាក៏ដោយជីវិតនឹងឯងវាត្រូវតែស្លាប់ណាវាត្រូវតែអស់ជីវិតណាអញ្ចឹងសួរថាយើងនឹងគួរស្ដាយសំណោះអត់គួរស្ដាយសំណោះជីវិតនឹងអត់គួរស្រឡាញ់រូបនឹងអត់គួរអត់អត់គួរស្រឡាញ់រូបនឹងទេរូបយើងទាំងអស់គ្នានឹងអត់គួរនឹងប្រកាន់តួខ្លួនថាជីវិតរបស់អាត្មាអញនឹងយើងអត់គួរប្រកាន់ណាអត់គួរប្រកាន់ថាញាតិញោមខ្លះការនៅកមុំការនៅពីក្មេងគេណាការនៅកមុំការនៅពីក្មេងខំផាត់ម្សៅខំលាបក្រែមលាបម្សៅណាវាស្រឡាញ់ខ្លួនឯងស្រឡាញ់ខ្លួនឯងសបើអញ្ចឹងទៅណាហើយតតយូរយូរទៅវាគ្រោះថ្នាក់ចរាចរណ៍ឯងអញ្ចឹងទៅសួរថាយ៉ាងម៉េចទៅអញ្ចឹងជីវិតរបស់យើងណាពេលដែលស្រឡាញ់ខ្លួនពេកអញ្ចឹងទៅវាភ្លេចអាធ្វើបន់ធ្វើទៀនហ្នឹងទៅណាណាភ្លេចអាធ្វើបន់ធ្វើទៀនហ្នឹងទៅជាលក្ខណៈមួយថាវាធ្វើឲ្យកើតសេចក្តីប្រមាទណាខ្ញុំកណាអាត្មាភាពឃើញញោមក្មេងៗមកស្ដាប់ធម៌គឺសប្បាយបានញោមក្មេងៗគាត់មកស្ដាប់ធម៌ណាស់ហើយវាអត់ងាយមានថាវាអត់ងាយមានថាព្រះធម៌នឹងឯងប្រសិនបើយិតញោមទាំងអស់គ្នាយល់ប្រសិនបើយល់នៅព្រះធម៌នឹងហើយវ័យណាក៏អាចស្ដាប់បានដែរ
ណាវ័យណាក៏អាចស្ដាប់បានដែរប្រសិនបើញាតិញោមគិតថាអឺចាំចាស់ចាំខ្ញុំស្ដាប់ចុះញោមប្រកបពជាថាញោមចាំអាយុ60ចាំស្លាប់បានអត់អត់ទេញោមខ្លះទៅអាយុ20 30អីទៅបានដែរហ្នឹងអាយុបានមួយឆ្នាំមកខួបបងទៅបានកើតមកមកប្រិចតាន់បានឃើញពលឹកថ្ងៃសង្វល់ផងហ្នឹងទៅបានសួរថាយើងអាចប្រកបពជារូបនឹងបានអត់អត់ទេយើងនឹងអាចប្រកបពជាមច្ចរិយបានអត់បានអត់អត់ទេគួរយើងប្រកាន់តួខ្លួនអត់ចឹងហ៎គួរប្រកាន់អត់គួរអត់រូបសល់ល្អរៀងគួរស្រឡាញ់ណែតែចាញ់ល្អចិត្តកំណត់ជាមិនយូរប៉ុន្មានរូបចរិយឯចិត្តល្អជាមិនចាក់ឡើយណាហ្នឹងហើយរូបកាយយើងសស្អាតអីយ៉ាងណាក៏ដោយប៉ុន្តែប្រសិនបើចិត្តអាក្រក់សួរថាមនុស្សនឹងល្អអត់ល្អអត់ឆ្លើយមើលញោមក្រោយក្រោយលើកល្អអត់អត់ទេណាវាអត់ល្អទេណាយ៉ាងណាមិញជីវិតរបស់យើងក៏អញ្ចឹងដែរសូមឲ្យញាតិញោមទាំងអស់គ្នាគួរណាស់ពិចារណាសិក្សារៀនសូត្របដិបត្តិយើងពិចារណានៅមរណានុស្សតិញាតិញោមខ្លះគ្រាន់តែឮសេចក្តីស្លាប់នឹងញាតិញោមខ្លះគាត់មានសេចក្តីតក់ស្លុតទៅណាញោមមានសេចក្តីតក់ស្លុតប៉ុន្តែសូមឲ្យញោមទាំងអស់គ្នាកុំមានសេចក្តីតក់ស្លុតអីណាអាសេចក្តីស្លាប់នឹងអាសូនអ្នកណាតែកិច្ចពីសេចក្តីស្លាប់ទៅបានអ្នកណាទៅសូមបីតែស្ដាច់ពរាជាកុំអស់អាយុចោះទៅយើងនេះក្រហើយលះមិនលះហាមទៅពាក់លុយគេទៀតហ្នឹងណាសួរថាយើងកិច្ចទៅរួចអត់អត់ទេណាស្អាតយ៉ាងណាក៏ដោយឲ្យតែដល់អាយុងាប់ទាំងអស់គ្នាហ្នឹងមិនចឹងហ៎ហ្នឹងងាប់ទាំងអស់គ្នាហ្នឹងមិនមែនអាត្មាដាក់ទម្លាយទេមិនចឹងហ៎តិចគុណចាស់យោនារាពាក់វ៉ែនតានោះពាក់វ៉ែនតាខ្មៅខ្មៅដាក់ទម្លាយឯងឲ្យងាប់ងាប់ឆាប់ឆាប់ទៅមិនចឹងអត់មានប្តីផងណាអញ្ចឹងតោះមានប្តីផងមិនម៉ៃបន់ឲ្យងាប់មិនអញ្ចឹងខ្ញុំលេងទៅវត្តពូទីព្រឹកបណ្ដោយអើយចប់ហ្មងហ្នឹងហើយវត្តពូព្រឹកហ្នឹងក្រលែហេមលហាមផងទៅបណ្ដោយហ្នឹងហើយអញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នាណាញោមទាំងអស់គ្នាគួរណាស់តែពីក្មេងហ្នឹងបណ្ដោះបណ្ដាលឲ្យចេះទៅគ្រប់ប្រសងចេះទៅវត្តទៅវត្តកុំឲ្យតតែប្រិចមកគាត់ដល់ភូមិបានចេះនិយាយមិនតន់អូនជេម៉ែមើលអូនជេម៉ែឲ្យវាមួយមើលអាមានដែរអញ្ចឹងអត់ដែរអត់ដែរមកដល់អត់មានបង្រៀនបើអត់មានបង្រៀនកូនឲ្យចិត្តបាយបង្គំលោកឲ្យអត់ចេះឲ្យនិយាយជាមួយលោកទៅវត្តទៅវាយអូនឯជាឯជាឲ្យឯងមួយមើលហ្នឹងបង្រៀនចឹងហ្មងឯងសួរតែចឹងសួរតែចឹងផលវិញមិនទៅណាណាធំឡើងជេគ្នាហ្មងអញ្ចឹងណាចឹងគួរណាស់តែយើងបង្ហាត់បង្រៀនឲ្យចេះលើកដៃសំពះណាឲ្យចេះទៅវត្តទៅវាឲ្យចេះគោរពលោកណាឲ្យចេះគោរពលោកហ្នឹងហើយញាតិញោមខ្លះគាត់អត់មានអញ្ចឹងគាត់តែគាត់បង្ហាត់បង្រៀនកូនឲ្យតែចេះជេរម៉ែគ្នាហ្នឹងហើយឲ្យចេះតែជេរម៉ែគ្នាហើយអញ្ចឹងទៅតោះតើកូនធំធំឡើងកូនខ្លះទៅទៀតគាត់អត់ចេះសូមបីតាលើកដៃសំពះហ្នឹងក៏អត់ហ៊ានលើកដៃទៀតឃើញទេណាសូមបីតាលើកដៃសំពះហ្នឹងមានអារម្មណ៍មួយថាស្គមមែនតើអញ្ចឹងណាស្ទឹងសូមឲ្យញាតិញោមទាំងអស់គ្នាហើយសួរថាយើងកាន់សាសនាអីកាន់សាសនាអីពុទ្ធចេះនិយាយមួយលោកនៅ
ចាណាមិនមែនមិនមែនដាច់គុណអាត្មាអញ្ជើញគុណចាំមកទេសនាមិនអញ្ចឹងទេណាហ្នឹងហើយណាមិនមែនអាត្មាអញ្ជើញគុណចាំមកទេសនាហើយនិមន្តហើយនិមន្តស៊ីអាត្មាឲ្យឆាន់មានញោមញោមខ្លះអញ្ចឹងគាត់អញ្ចឹងគាត់គាត់ថាគាត់និយាយអាត្មាចាំអសោយគាត់ចាំអសោយគាត់ពេលដែលគាត់មកមុនអាត្មាទៅទេសនាអីគុណចាស់ញោមកណាអញ្ជើញគុណចាស់មកទេសនាអញ្ចឹងណាហើយនិមន្តគុណចាស់ឆានអត់មិនមែនឆានទេបរិភោគផងហូបផងអញ្ចឹងណាម៉ែអាម៉ែមិនទេញោមញោមអាត្មានិយាយអញ្ចឹងគាត់និយាយអញ្ចឹងណាគាត់និយាយអញ្ចឹងញោមអាចារ្យហ្នឹងគាត់និយាយអញ្ចឹងអើហើយអញ្ចឹងទៅញាតិញោមទាំងអស់គ្នាហើយណាគួរណាតែយើងសិក្សាពិចារណាហើយអាសតីស្លាប់អីហ្នឹងយើងគួរណាតែយើងគួរណាតែយើងកុំឲ្យមានសតីជាប់ជំពាក់អីខ្លាំងពេកណាសួរថាឥឡូវអាត្មាប្រៀបធៀបមកកូនប្រពន្ធរបស់ញាតិមកមកក្រុមគ្រួសាររបស់ញោមសួរថាញោមញោមដែលឪពុកដែលឪពុកឬក៏ប្តីដែលស្លាប់ទៅហើយហ្នឹងសួរថាយើងយំទៅគាត់បានមកវិញទៀតអត់បានអត់អត់ទេណាយើងអាឡោះអាឡៃអាឡោះហើយប៉ុន្តែបើយើងពួកគាត់ដាច់ខ្យល់បាត់ទៅហើយហ្នឹងយើងធ្វើមិនមានតែមួយយ៉ាងមានតែឧទ្ទិសមហាកុសលមានតែយកបុណ្យកុសលនឹងឯងឧទ្ទិសជូនគាត់ដើម្បីឲ្យគាត់នឹងឯងបានផល្លាអានិសង្ឃបើសិនបើគាត់ផ្លត់កតិទៅទីណាក៏ដោយណាហ្នឹងហើយមិនមែនតតរដូវភ្ជុំបិណ្ឌបានទៅវត្តទេណាមិនមែនអញ្ចឹងទេណាហ្នឹងហើយញាតិញោមខ្លះតតរដូវបុណ្យភ្ជុំបិណ្ឌបានទៅវត្តហ្នឹងហើយអូយញាតិញោមហើយអាត្មាប្រៀបធៀបថារាល់ថ្ងៃហ្នឹងឯងញោមទាំងអស់គ្នាហ្នឹងកំពុងតែបរិភោគមិនអញ្ចឹងណាចុះប្រសិនបើញោមគិតថាអូចាំឆ្នាំក្រោយបរិភពបានអត់អត់ទេយ៉ាងណាមិញខ្មោចងាប់ទៅអញ្ចឹងដែរណាអាគ្នាកំពុងតែទុកនៅក្នុងឋានរស់ហើយញោមអន្តឹកកុសលតតថ្ងៃខ្ញុំបិណ្ឌបានញោមទៅវត្តណាតតថ្ងៃខ្ញុំបិណ្ឌបានទៅវត្តសួរថាសមអត់អត់សមទេណាអញ្ចឹងសូមអញ្ជើញញោមទាំងអស់គ្នាគួរណាស់ពិចារណាសិក្សារៀនសូត្រអញ្ចឹងហើយជីវិតរបស់យើងប្រៀបបីដូចជាទៀននៅមុខខ្ញុំណាស់ផ្ការភាពអញ្ចឹងណាខ្ញុំណាស់ផ្ការភាពតែងតែសំដែងណាខ្ញុំណាស់ផ្ការភាពតែងតែលើកមកប្រៀបធៀបថាជីវិតរបស់យើងប្រៀបបីដូចទៀនយ៉ាងម៉េចទៀននឹងពេលណាដែលខ្យល់មករលត់អត់ទៀននឹងរលត់អត់ខ្យល់ខ្លាំងមករលត់អត់រលត់ត្រូវសត្វធាតុណាមេភ្លៀងមេអីណាមករត់ប៉ះចឹងរលត់អត់រលត់អត់រលត់ណាក៏ដូចថ្ងៃណាមួយត្រូវខ្យល់ទៅភ្លៀងទៅអីមករលត់ទៅអញ្ចឹងអត់អាចបង្កប់បញ្ជាទៀននឹងបានទេណាអញ្ចឹងយ៉ាងណាមិញជីវិតរបស់យើងអញ្ចឹងពេលខ្លះចឹងទៅគ្រុនពវៀនក៏ងាប់ដែរពេលខ្លះចឹងទៅខ្លើមក៏ងាប់ដែរពេលខ្លះឥឡូវនឹងសម័យឥឡូវនឹងច្រើនទៅទឹកដូងផ្អែមមិនអញ្ចឹងណាពេលខ្លះចឹងទៅច្រើនតែគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងសួរថាជីវិតរបស់យើងនឹងអាចកំណត់បានអត់កំណត់បានអត់អត់បានទេនឹងញាតិញោមទាំងអស់គ្នាណាបើអត់កំណត់អត់បានទេចឹងសូមឲ្យញាតិញោមទាំងអស់គ្នាយើងសិក្សាពិចារណាកន្លែងនោះឲ្យបានច្រើនកុំឲ្យមានសភាពនៃលោភៈសភាពនៃទោសៈសភាពនៃមោហៈកើតនៅក្នុងសន្តានចិត្តរបស់យើងអីណាសភាពនៃលោភៈញាតិញោមទាំងអស់គ្នាយើងគួរតែសិក្សាពិចារណារៀនសូត្រឲ្យបានច្រើនណា
ជីវិតរបស់យើងនឹងវាអត់មានអីយកទៅទេណាស្លាប់ទៅនឹងទៅទេសូម្បីតែខោអាវសូម្បីតែអីហ្នឹងក៏អត់យកទៅដែរណាវាអត់មានយកអីទៅទេមានតែអីមានតែបុណ្យនឹងបាបមានតែបុណ្យនឹងបាបនឹងទេតែយើងជួយយើងទៅបានប្តីជាទីស្រឡាញ់ប្រពន្ធជាទីស្រឡាញ់របស់យើងណែប្រពន្ធស្រឡាញ់យ៉ាងណាក៏ដោយបដូរជីវិតមួយនឹងមួយក៏ដោយដកថ្នាក់ងាប់ដើម្បីប្រពន្ធក៏ដោយងាប់ដើម្បីខ្លួនឯងក៏ដោយសួរតើទៅជាមួយអត់ទៅអត់អត់ទៅទេណាណាអត់ទៅជាមួយទេប្តីប្រពន្ធនឹងឯងអូបងបងស្រឡាញ់អូនឯងអូនស្រឡាញ់បងងាប់ទៅក៏បងទៅងាប់ជាមួយដែរហ្នឹងហើយសួរតើទៅជាមួយអត់អត់ទៅជាមួយទេណាតើឯងងាប់ងាប់ទៅបាត់ទេនឹងកើតនៅទីណាបងអញ្ចឹងវាអត់មានវាអត់មានទៅប្រកាន់តួខ្លួនវាអត់មានទៅហើយយ៉ាងម៉េចយ៉ាងម៉ាទេណាវាគួរណាស់តែយើងនឹងគួរតែសិក្សាពិចារណារៀនសូត្រព្រះធម៌យកព្រះធម៌នឹងឯងមកដាក់នៅក្នុងខ្លួនព្រោះថាព្រះធម៌នឹងឯងវ័យណាក៏អាចសិក្សាបានដែរវ័យណាក៏អាចទៅវត្តបានដែរមិនមែនតោះតើអូអាចតោះតែចាស់សុខស្គើតោះតើអីបានទៅវត្តអាក្មេងសម័យក្រោយនឹងសម័យច្រើនសម័យហ្នឹងគឺច្រើនតែងាប់មុនចាស់ច្រើនណាអាត្មាភាពសង្កេតមើលច្រើនណាស់តាមសង្គម Facebook តាមអីហ្នឹងតាមព័ត៌មានតាមអីហ្នឹងគឺក្មេងយកតែក្មេងដោយសារអីគ្រោះថ្នាក់ចរាចរណ៍ហ្នឹងហើយអាត្មាភាពទេសនាច្រើនកន្លែងទេសនាច្រើនកន្លែងមានអាមិចក៏មានអាចាក់គ្នាក៏មានដែរអារម្មណ៍ទុំបាក់ចាក់គ្នាងាប់ឲ្យអាត្មាទៅបាំងស្គាល់អាពេលសបាយអត់មានមុតលោកទៅសោះហ្នឹងហើយអត់មានលោកទៅសោះហ្នឹងហើយតោះតាពេលកោតទុកបានមុតលោកទៅហេដូចសំបើមិនអត់ហ្នឹងហើយអញ្ចឹងឯងអញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នាណាគួរណាស់អាត្មាភាពមិនចណែនអីទេមិនចណែនដល់សក្តីសបាយចំពោះញោមអីទេប៉ុន្តែសូមឲ្យញោមទាំងអស់គ្នាកុំភ្លេចបុណ្យអីណាកុំសបាយដល់ថ្នាក់ភ្លេចនៅបុណ្យកុសលណាកុំភ្លេចនៅបុណ្យកុសលបើសិនបានញាតិញោមទាំងអស់គ្នាភ្លេចនៅបុណ្យកុសលនឹងឯងព្រៀបបីដូចជាយើងភ្លេចបាយនៅក្នុងភ្លេចធ្វើបាយអញ្ចឹងភ្លេចនិយាយរំទៅភ្លេចជាលក្ខណៈថាបើសិនបានញាតិញោមទាំងអស់គ្នាជាលក្ខណៈថាអត់ធ្វើបុណ្យនឹងព្រៀបបីដូចជាញោមភ្លេចដាំបាយហូបអញ្ចឹងអញ្ចឹងភ្លេចដាំបាយយ៉ាងម៉េចទៅញាតិញោមទាំងអស់គ្នាបើសិនបានញាតិញោមទាំងអស់គ្នាពេលឆ្នាំទៅញាតិញោមទាំងអស់គ្នាអត់ធ្វើស្រែអត់ធ្វើចម្ការសួរតាឆ្នាំនេះញោមបានអីបរិភោគមានអត់អត់ទេណាចុះសួរតាឆ្នាំនេះប្រសិនបើយើងអត់រកប្រសិនបើយើងអត់ធ្វើស្រែចម្ការសួរតាឆ្នាំក្រោយនោះយើងមានអីបរិភោគមានអត់អត់ណាចុះប្រសិនបើឆ្នាំក្រោយឆ្នាំមុននោះញោមធ្វើស្រូវធ្វើអង្ករធ្វើស្រែធ្វើចម្ការហើយឆ្នាំនេះសួរថាញោមទាំងអស់គ្នាមានអីបរិភោគអត់មានណាហើយបើសិនបើឆ្នាំនេះញោមទាំងអស់គ្នាធ្វើស្រែធ្វើចម្ការដាំពោតដាំដំឡូងណាដាំអ្វីគ្រប់បែបយ៉ាងណាហើយឆ្នាំក្រោយសួរថាញោមមានអីបរិភោគអត់មានណាយ៉ាងណាមិញបុណ្យកុសលក៏ដូចគ្នាបុណ្យកុសលនឹងក៏ដូចគ្នាប្រសិនបើយើងញោមទាំងអស់គ្នាកើតមកជាមនុស្សនេះកើតដោយសារបុណ្យណាកើតមកជាមនុស្សនឹងឯងគឺកើតដោយសារបុណ្យបើសិនបើអត់មានបុណ្យពីយើងពីធ្វើពីជាតិមុនមកទេសួរថាយើងនឹងបានកើតជាមនុស្សអត់ណែសត្វតកោយើងញោមណាសត្វស្មាសត្វស្មាសត្វជ្រូកសត្វគោសត្វកបីសត្វមាន់សត្វទាណាក៏ណា
ញាតិញោមទាំងអស់គ្នាសួរថាញាតិញោមទាំងអស់គ្នាមនុស្សអីនឹងសត្វសត្វសមោចនឹងញាតិញាតិមនុស្សឬមួយក៏សត្វសមោចច្រើនជាងសត្វសមោចច្រើនជាងណាអត់មានសត្វអីច្រើនជាងសមោចទេមើលសមោចតូចតូចអញ្ចឹងណាចឹងសូមឲ្យញាតិញោមទាំងអស់គ្នានឹងធ្វើម៉េចកុំឲ្យសេចក្តីអកុសលធម៌នៅក្នុងសន្តានចិត្តរបស់យើងណាលោភៈខ្ញុំកណាអាត្មាភាពតែតែសំដែងរឿយរឿយអាលោភៈនឹងឯងវាធ្វើឲ្យយើងធ្លាក់នរោអាលោភៈសក្តីលោភលន់នឹងលោភៈនឹងមានប្រមាណដងមាន8ដងអាលោភៈមានសោមនោសសហកតាំងទិដ្ឋេកតសੰបយុត្តាំងអសង្ខារិកាំងរហូតដល់ឧបេខាសហកតាំងទិដ្ឋេកតសੰបយុត្តាំងសសង្ខារិកាំងនឹងអាសភាពនៃលោភៈនឹងលោភៈមិនដបងលោភៈបន្តិចម្ដងបន្តិចម្ដងទេប៉ុន្តែតើយូរយូរទៅវាដល់ឡើងម្ដងបន្តិចម្ដងបន្តិចចឹងទៅវាជាលក្ខណៈមួយថាវាធ្វើឲ្យយើងនឹងវាក្តៅកកុកចឹងហ្មងញាតិញោមណាពេលខ្លះចឹងទៅលោភៈម្ដងបន្តិចម្ដងបន្តិចមិនដបងគឺមិនដបងលួចលឹកក្រៃទេអញ្ចឹងហ៎មិនដបងលួចជីលួចជីលួចលឹកក្រៃអីទេតើតយូយូទៅញាតិញោមណាយូយូទៅលឹកក្រៃវាអត់មានអីអត់មានទៅលួចអារបស់ធំធំវាយូយូទៅអាលុយវាអត់មានចាយអត់មានអីទៅលួចម៉ូតូលួចឡានលួចអីដាក់ដតៃយើងទៅយកអាសភាពនៃលោភៈអាសភាពនៃតោសៈហ្នឹងវាអញ្ចឹងអាសភាពនៃមោហៈហ្នឹងវាអញ្ចឹងណាអញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នាយល់អំពីសភាពពិតណាអំពីសភាពពិតទទួលនៅការពិតកុំកុំជាលក្ខណៈថាកុំប្រកាន់នៅតួខ្លួនណាកុំជាលក្ខណៈប្រកាន់នៅតួខ្លួនជីវិតរបស់យើងមានប្រមាណតិចតួចណាណាជីវិតមានតិចក៏មិនធ្វើបាបណាស់ក្នុងសុខភាពសម្រាប់សាងល្អនឹងញាតិញោមទាំងអស់គ្នាណាយើងព្យាយាមបំពេញនូវកុសលឲ្យដល់ព្រមណាកាលណាដែលយើងចម្រើននូវសតិប្បដ្ឋានអប់រំចិត្តសតិប្បដ្ឋាននឹងឯងជាលក្ខណៈថាយើងកំណត់ដឹងណាញាតិញោមខ្លះគាត់អត់ស្ូវយល់សតិប្បដ្ឋានញាតិញោមដែលសិក្សាអភិធម្មញាតិញោមយល់ឡាបាទសតិប្បដ្ឋានហើយជាដើមនឹងសតិប្បដ្ឋាននឹងជាលក្ខណៈមួយថាយើងចម្រើនកំណត់ដឹងណាកំណត់ដឹងថាកុំឲ្យមានប្រកាន់នៅតួខ្លួនណាកុំឲ្យនៅប្រកាន់នៅតួខ្លួនសក្តីលោភៈសក្តីតោភៈលោភៈកើតឡើងក៏ដឹងថាសភាពនៃលោភៈហើយយើងកំណត់ដឹងហើយយើងលះបង់យើងព្យាយាមលះបង់អាលះបង់នៅសក្តីលោភៈនឹងកំណត់ដឹងថាវេទនាកើតឡើងកុំដឹងថាវេទនាកើតឡើងអាសភាពនៃលោភៈនឹងឯងវាអញ្ចឹងអញ្ចឹងណាសភាពនៃលោភៈនឹងវាអញ្ចឹងអញ្ចឹងបើសិនឲ្យញាតិញោមទាំងអស់គ្នាពិចារណាសង្កេតណាកុំឲ្យលោភៈកើតឡើងកុំឲ្យលោភៈកើតឡើងហើយចម្រើននៅសតិប្បដ្ឋានព្រះសម្មាសម្ពុទ្ធព្រះអង្គបានការសម្ដែងថាអ្នកនឹងគឺនៅនិព្វានគឺនៅទីនឹងឯងនៅពីគឺនៅក្នុងពេលដែលយើងយល់ព្រមណាសភាពនៃលោភៈសភាពនៃតោសៈសតិប្បដ្ឋានសោតនឹងឯងជាលក្ខណៈមួយអប់រំចិត្តកុំឲ្យយើងប្រកាន់នៅតួខ្លួនណាគឺថាចិត្តវេទនាកាយចិត្តនឹងកាលណាដែលយើងមានលោភៈកើតឡើងហើយយើងកំណត់ដឹងថាអាលោភៈនេះឯងគ្រាន់តែជាលោភៈដែលវាធ្វើឲ្យយើងនឹងវាធ្លាក់នរោអញ្ចឹងតើយើងកំណត់ដឹងនឹងឯងហើយយើងមកចាំទៅរកសមាធិអីណាទេមកចាំទៅរកសមាធិនៅឯភ្នំព្រៃអីណានោះទេណាសមាធិនៅក្នុងសតិប្បដ្ឋានសោតហ្នឹង
ណានៅក្នុងសតវតានសូត្រនៅក្នុងពេលដែលយើងចូលនៅពធនឹងយើងអោបរំចិត្តនៅក្នុងពេលកណ្ដាលដែលយើងអោបរំចិត្តហ្នឹងហ្នឹងហើយហើយចង់ទៅហើយញាតិញោមខ្លះគាត់ថាអូតតែរៀនតតែតតែទៅព្រៃទៅអីបានសមាធិកើតនៅក្នុងផ្ទះហ្នឹងក៏អាចសមាធិកើតដែរកំពុងតែស្ដាប់ធម៌ហ្នឹងក៏អាចសមាធិកើតដែរពាក្យថាសមាធិគឺចិត្តស្ងប់ចិត្តស្ងប់ដោតអារម្មណ៍តែនៅក្នុងព្រះធម៌តែម្យ៉ាងអត់មានថាអូណាអត់មានថាផ្ទះអាចនឹងបិទចាក់សោយនៅទេអត់មានគិតចឹងទេណាហ្នឹងហើយចឹងសភាពនៃសតបដ្ឋានសោតនឹងសូមអញ្ញិតញោមទាំងអស់គ្នាកុំឲ្យប្រកាន់នៅតួខ្លួនស្ដាប់បានទាំងអស់គ្នាហ៎បានអត់សូមអនុមោទនាគឺណានឹងចឹងសភាវៈនៃអកុសលធម៌វិញចឹងណាសង្ឃឹមថាអញ្ញិតញោមទាំងអស់គ្នាអាចស្ដាប់បានណាស្ដាប់បានយល់នៃអត្ថន័យនៃពធបានខ្លះខ្លះទុកមិនក៏បានស្ដាប់រឿងបានចាំដែរណាញោមណោះបើណាទុកមិនក៏អត់បានស្ដាប់ខាងក្រោយមិនដឹងញោមក៏ឲ្យបានដឹងឲ្យដោយសេចក្ដីជ្រះថ្លារីករាយណាហើយញោមស្ដាប់ពធបានច្រើនចឹងទៅគឺយល់ហ่ะស្ដាប់លោកគ្រូណាញោមណាស់ថាភាពចេះពីលោកគ្រូអគ្គអនិតមុតស្វងទេស្ដាប់លោកគ្រូបានច្រើនចឹងទៅយល់សភាពនៃចិត្តអីចឹងទៅណាណាសភាពនៃចិត្តដែលកើតលោភៈហើយជាដើមនឹងចឹងទៅគឺសុបាយចិត្តរីករាយហើយទៅអោបរំចិត្តចឹងទៅក៏វាសុបាយ